កិច្ចពិធីបុណ្យនេះបើកាលណាយើងពុំបានដឹងឬគល់នៃកម្មវិធីបុណ្យខ្លះទេនោះក៏យើងពុំបានយល់ច្បាស់ដែរដូច្នេះសូមនិយាយថានៃការជើងចាក់អ្នកផលចូលផ្នែកខាងដូចជាប្រធមទេសនាបាទផ្នែកខាងដូចជាប្រធមទេសនាសូមមេត្តាអញ្ជើញមកហើយដូចជាតាមដូចជាប្រធមទេសនាគឺតាមពធាចារ្យបាទសូមមេត្តាអធិស្ឋានសព្វស្រាយខ្លះមុននឹងលោកអគ្គបណ្ឌិតទាញដល់ហើយគម្រោងនៃកិច្ចបដិបត្តិរៈប្រធមគឺយើងបានជៀបគ្រប់គ្នាហើយបច្ចុប្បន្ននេះគឺសាលាពុទ្ធកបឋមសិក្សាហ្នឹងក៏តាំងបាន 20% បាន 20% ហើយបាននៅខាងត្បូងព្រះវិហារបាទតែមើលទៅឃើញអត់រៀបឡើងក្រហមចាំហ្នឹងគឺនឹងហើយជាតួនៃសាលាពុទ្ធកបឋមសិក្សាហើយនៅកប់ថែវកំពុងចាប់ដើមឡើងគឺមានការចាក់តកនិងរៀបជញ្ជាំងបានផ្លាស់ដែរហើយនៅជ្រុងខាងជើងនៃព្រះវិហារនឹងដែរហើយមានគម្រោងការសាងសង់បន្តតាមរយៈនៃគណៈកម្មការអាចារ្យរួមនឹងព្រះអង្គព្រះសមុគុណក៏ដូចជាព្រះអង្គជាប្រធានរដ្ឋការវត្តបារិនគឺមានការឯកភាពកសាងបន្តគឺធ្វើជាពិធីបុណ្យការនាឱកាសនេះហើយក្នុងតម្លៃគឺមានដូចតទៅនេះផ្នែកអត្តដែលរៀបជញ្ជាំងមើលទៅឃើញហ្នឹងគឺក្នុង100ដុំស្មើនឹង$5សហរដ្ឋអាមេរិកក៏ដូចជាស្មើនឹង20,000រៀលប្រាក់កម្ពុជាហើយចាក់ជាប្លង់សេលក្នុង1ម៉ែត្រការ៉េតម្លៃ$30សហរដ្ឋអាមេរិកហើយផ្នែកខាងស៊ីម៉ង់តក្នុង1តោនតម្លៃ$110សហរដ្ឋអាមេរិកនេះគឺការគិតនឹងគម្រោងតែអត់ពីការសាងសង់ពីមុនមកក៏ដូចជាសាងសង់បន្តគឺមានគម្រោងតម្លៃនៃវត្ថុបរិក្ខារមានដូចជំរាបជូនរួចមកហើយនិងសូមព្រះមេត្តាជ្រាបនិងមេត្តាជ្រាបគឺបង្កើតពីកម្មវិធីបុណ្យនេះឡើងឲ្យឈ្មោះហៅថាបុណ្យការប្រាក់សាមគ្គីតាមរយៈនៃករុណាគុណចាស់ព្រះអង្គជាព្រះសមុគុណនៃខណ្ឌរិស័យកែវរួមនឹងអាចារ្យគណៈកម្មការនិងប្រជាពុទ្ធបរិស័ទវត្តបារិនទាំងអស់និងប្រជាពុទ្ធបរិស័ទតាមមជ្ឈដ្ឋាននានានិងសូមមេត្តាជ្រាបព្រះសមុអនុគុណនៃខណ្ឌរិស័យកែវរាជធានីភ្នំពេញនិងសូមមេត្តាជ្រាបព័ត៌មានហើយក៏បានចាត់ចែងរៀបចំនៅកម្មវិធីបុណ្យនេះគឺកំណត់យកនៅថ្ងៃពុធ7កើតខែចេសឆ្នាំមមីឆស័កពុទ្ធសករាជ2500មេត្តារៀបជំរុំបាទក្នុងសេចក្តីជ្រះថ្លាជូនតាលោកគ្រូដើម្បីបានព្រះអង្គព្រះសមុអនុគុណព្រះអង្គបាននាំលោកអគ្គបណ្ឌិតឡើងទៅលើឧបដ្ឋានសាលាសូមអនុមោទនាក្នុងសេចក្តីជ្រះថ្លាគ្រប់គ្នាសូមអនុមោទនាអហង្រីខ្ញុំមកពុំបានពីពុំ5ភគវា5ទអតលៃតឡាព្រមទាំងព្រះសង្ឃពលផងសីលាចិន្តាលំអត់ព្រះពុទ្ធមេយាមសូមឲ្យតបកាត់បប្រតិបត្តិតាមធម៌សាសនាបវរល្អដោយព្រះនាមអរហង្គសម្មាមានការតាក់ទានតែលែងរវាងសូនបងសូមឲ្យសាសនាសម្មាសម្ពុទ្ធបរិស័ទមកមុតរួមចិត្តត្រង់ខិតអេចេតកា
อภิบาลตายสังปรองเพียงสมัครตรังจัดจำได้หาโตมนุษย์เทพดาเมียนตาโกรุปแก่ไงแก่ยกขนมพระศาสนาทรงปานสำรัจตกได้ปรารถนาออกในตัณหาตกหาจะฟองเปลี่ยนใจจำบัดบริสุทธิ์ขนมตีโรดในบัดไหลจากก็เปลี่ยนใจจำสมองตึกต้องปอปอโคนรวมฟันออกรวมตัวตัดปรอกเปลี่ยนตะไบต้องจำอดเตือนเปลี่ยนแปลงรวยมีก็เรียนรวมเปลี่ยนรุ่งต้องเปลี่ยนเกี่ยวตัวลุงอตัดปรองเปลี่ยนเมียนจัดสมองต้องกรวงชีวิตเปลี่ยนคือเปลี่ยนรถจบตามสันตานมัดรวมปรางฉลองพกงอเงิดเปลี่ยนกัดปั๊มปะโมหะขนมจัดบานปรางตั้งบัดบัดเปลี่ยนบารมีตอนปรองไตรก็ไปจันตกบนมาได้ปกเตียนเนี่ยทุกปไตยเปิดสามสัตปรำไปเกี่ยวกับอัปริพดไทยอัปายทรงอนุโมทนีในกระปาสนาครุกรุกเนียทรงอนุโมทนีตุยุตาหนึ่งดาสตาสตองลูกตาครับพอแล้วดันไล่แต่ประสงค์ให้พระองค์กรุงประทับกรุงในเรืออาสนะดันหนึ่งประนามจัดไล่สมปรามตาอเจไตรให้สมกราบไหว้บุกรมพระองค์ได้เมียนปรารถนาเจียกติโยสมพระองค์ปรามตาในมวลกันนะเป็นใบก่อนดิอาเตสำรวจอริยบทแก่ออกบริกิจออกนี้นำปฏิกราในสำรวจอริยบทจัดตัดพออาทิตย์นาในรูปแบบเด็กความมีจ้าในตัวของเด็กปฏิกิจอายุจะตามดูเรียที่ทำเหมือนที่นกคือเมาแบบนี้ตามที่มีเกณฑ์แบบนี้คือลูกจัดเด็กคือเขาตามบายในกระโดดเกียร์ในที่จุดแปดยางกับออกประตูบานที่เกี่ยวกับการบานแต่ปลายเป็นตัวประกันไร้ในขนมสายปลาโรคไทยอะไรนี้โดยจุดเป็นเดียแต่ในไทยปกติตามกำหนดที่ตามโปรโตคือพระองค์แสดงสมุอนุคุณทันใส่ใจนันเกียรติเจ้าอัตตาในวัดวารันบริการติดไปอาสองพระอิโภสามในกลุ่มพระองค์ทั้งออกระทงวัดวารันสมุลนันเมียนเป็นราชาไปสัมผัสใครกันไปรุนแรงในเกณฑ์เดียขณะโดยประกาศเดินตามสำรวจเอริยาพอดโดยในเกณฑ์นี้คนต่างๆมีน้องได้อ่านในกลุ่มSo
กราบไหว้ปุ้มจักรูวิสุทธิ์องพระสมุทรคุณสมบัติจากกาวัดมิตรีส่งกราบไหว้ปุ้มพระสวรรค์ยุทธอุสุทนพระจากกาวัดสวรรค์ตุ้มส่งกราบไหว้ปุ้มพระเทระลูกอ๋องส่งจุฬาภรณ์ตูพระวิจาเก็บเด็กกุศลส่งจุฬาภรณ์ดาวตะปราส่งจุฬาภรณ์ลูกยานักการการยินโยปนบริษัทยินประพัวอ๋อยินดีสลายรออ่านไงนี้กีไงประกอบโดยมงกุลสาวมุ้ยได้วัดรันไปเรียบบานตัวกาจุนของเราปีนรูแก่ดังสุดสุวงบานปฏิบัติเราซองกระดูกยืนอยู่ยืนบนบริษัทการเรียนนี้น้องพิธีบทกามหาศาลเมื่อกี้ดาวไปโมลใจก่อสร้างตีสนาสนะเมียนสลาพุทธิกะทองศาสาบัดดาวบัดเพย์พูดไหมแป๊บนั่งตื่นตื่นต่อปีไม้ตัวพวกปีจวนแบ่งต่อได้ให้มันก็ไทยเมียนตื่นตื่นตัวมวยไม้บัดดาวหาสมัยนั่งตัวพวกปีจวนได้สำหรับสองพวงสักในองค์การศึกษาดิโซในแรงปัจจัยตัวพวกเชี่ยประกอบตัวทีนี้กระทรวงจุฬาภรณ์จุฬาจุนรูแก้วรูยูยืนประกอบสารต่อรูจุดเตียงก่อการสองวัดเรื่องเรื่องนี้สองไงเป็นจุดนู้นจัดประปรามอ้อมให้กรมปงไตศึกษาในปริยัติคือแปรบเลยแปรที่ไหนปุถุวัดหนึ่งจุดในตัวเตอหากในพุทธจักรพอได้ในประทอมรูเตอวัดเรื่องนี้คือบ้านสลาปลายร้องก็สลาปลายร้องระยะเดียวบูชาแก่การมีกรบตองศึกษาระยะเดียวบูชานี้มีจำนวน400ปลายร้องมาแต่ไปเจอบูชามาปลายร้องบูชามาปลายร้องยังเจดีย์เราทำยังโดยจุฬาภรณ์จูเราสงสัยข่าวว่าเราไปเก็บมีประสงค์มีจารณกรรมการประกอบโดยสามกีพัวมันเกิดก่อสร้างเกิดตามหลักเพียบในเกิดก่อสร้างในการการยืดประกอบปีพุทธบริษัทรูปมาจากงานที่รูปเราเรียนในตามรูปจุดเดียวกันประมาณหนึ่งปีน้องเกิดก่อสร้างสมาธิของวันนี้พอได้จังที่แต่ไปประกอบที่เรียพบหลายทรงจุฬาภรณ์ลูกครูวิชาแก่เกิดจุดวงดาวตะปรายืมประกอบสาธิตพอทำการเรียบร้อยสุดท้ายก็ได้ประสบอนุโมทนีសូមអនុមោទនាអនុមោទនាស្ដាប់ប្រកបទេសនាក្នុងសេចក្តីជ្រះថ្លានៃព្រះសាសនាគ្រប់គ្នាសូមអនុមោទនាសូមឱកាសដោយអនុគ្រោះដើម្បីបានគ្រប់លោកកណ្ឌិតក៏ដូចជាបានរតនាបណ្ដាញប្រកបទេសនាព្រះមេចលោកាភិបតីសហំបតីកតញ្ជលិអន្តិវរង្អាយាចថសន្តិកៈសត្តាប្រាជ្ញាគុតិតិកាទេសេតុព្រមੰអនុកម្មបិមੰបច្ចំសច្ចំភេរិងវិនយន្តកាយ៉ាងសតញ្ចក្រំទាំងអភិធម្មចំੰអាតោយន្តោចតុបច្ចទាំងយ៉ាងបពុទ្ធនិយេបរិសាយមច្ឆេកាសធម្មੰអារតនង្ករោមិទុតិយំពេធម្មੰអារតនង្ករោមិតតិយំពេធម្មੰអារតនង្ករោមិសូមអនុមោទនាអនុមោទនាស្ដាប់ព្រះធម៌ក្នុងសេចក្តីល្អរមែងមានបញ្ញាច្រើនសូមអនុមោទនាណាទៅតែកណាសូមនមស្ការថ្វាយបង្គំប្រជុំ3នៃបត្រៃរតដែលជារតនៈដ៏ដងដងភាសាពងពោះលើកលោកប៉ុណ្ណានឹងសូមនមស្ការ
វាយបង្គំបកណាគុណចាស់ព្រះអង្គគ្រូព្រះចៅការវត្តគ្រប់វត្តទាំងអស់ទាំងដែលនិមន្តពីវត្តខាងក្រៅមកទាំងមិនឮវត្តមេព្រីងហ្នឹងទេណាអើគាត់ចាស់មុនពីងាកមកទេណាមកពីងាកគឺណាហើយគាត់ចាស់ព្រះអង្គគ្រូវត្តវណ្ណបតុមគាត់ណាគាត់ចាស់ព្រះអង្គគ្រូវត្តវេរិននេះគាត់ណានៅក្នុងកម្មវិធីបុណ្យគឺព្រះសច្ចៈសីឡោសុខសុភាពព្រះសមុហៈអនុគុណខណ្ឌសីកែវនឹងជាអង្គគ្រូចៅរិកាវត្តវេរិនព្រែកលៀបព្រះលក្ខមនីសួនណាវិនព្រះមេគុណគណៈធម្មយុត្តនិកាយខេត្តកំពង់ស្ពឺព្រះច័ន្ទតបជោតតោបិណ្ឌប៊ុនខេមព្រះវិន័យធម៌អនុគុណខណ្ឌរិស័យកែវនិងជាព្រះចៅរិកាវត្តបាក់ខែងរួមទាំងលោកគ្រូអាចារ្យអ្នកកម្មការព្រះវិនយកោសលឆោងសៀកសាទទាំងព្រះជាគណៈថ្នាក់កិត្តិយសកុដិលេខ5វត្តបទុមវតីព្រះមហាតែមាចកុដិលេខ35វត្តបទុមវតីព្រះមហាបញ្ឈុនកុដិលេខ22វត្តណាបតុមវតីវត្តបទុមវតីហ្នឹងឯងគាត់ណាហើយឯកឧត្តមយាមណុលឡានិងលោកមន្ត្រីហ៊ីងសុបញ្ញាព្រមទាំងបុត្រឯកឧត្តមអេតប្រាងនិងលោកមន្ត្រីញ៉ែមសេដ្ឋារួមទាំងបុត្រឯកឧត្តមបួនលំហេងនិងលោកមន្ត្រីហ៊ីងសគុណធារួមទាំងបុត្រឯកឧត្តមកុយពុំនិងលោកមន្ត្រីកងសវេតព្រមទាំងបុត្រអុកញ៉ាអឿស៊ីផុននិងលោកមន្ត្រីសុកច័ន្ទដានីព្រមទាំងបុត្រឯកឧត្តមកុយសវណ្ណនិងលោកមន្ត្រីព្រមទាំងបុត្រលោកសំពិសិដ្ឋប្រធានមន្ត្រីសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញនិងភរិយាព្រមទាំងសហការីលោកពៅមេងហៃអនុប្រធានមន្ត្រីសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញនិងភរិយាព្រមទាំងបុត្រលោកជឹមជានាយរងការិយាល័យសាធារណការនិងភរិយាលោកចော့គង់ធានមន្ទីររ៉ែនិងធម្មពលខេត្តកណ្ដាលនិងភរិយាព្រមទាំងបុត្រនិងសហការីបាសិកាកំសរិនព្រមទាំងបុត្រលោកភោគជុននិងអ្នកស្រីថនព្រមទាំងបុត្រណានិងពុទ្ធបរិស័ទតទៅទៀតបាសិកាទុំសំអឿនបាសិកាបុនរិទ្ធសេដាលោកសេងលឹមនិងភរិយាលោកអុយសម្អាតនិងភរិយាលោកឈុនច័ន្ទថននិងភរិយាលោកអុកស៊ីណាងនិងភរិយាបាសក់សអេងនិងភរិយាបាសិកាអុកសៅកននិងស្វាមីបាសិកាខៀវពៅបាសិកាចែមជឹមបាសិកាវងធោលោកហេងវាសនានិងភរិយាលោកហនចិន្តានិងភរិយាបាសក់ជាគំនាងបាសក់យ៉ាច់ឈិននិងបាសិកាតែសមាលីហៅបួយហើយក្រុមវេនថ្ងៃ900វត្តគល់តតឹងបាសិកាពៅឡូតបណ្ណាទាំងអស់គ្នាព្រមទាំងធម្មញាតិធម្មមិត្តណាបងប្អូនកូនចៅបត្រាបត្រីហើយរួមជាមួយនឹងប្រកាសណាគុណចាស់ព្រះសង្ឃជាធម្មប្រធានលោកគ្រូអាចារ្យអ្នកកម្មការពុទ្ធបរិស័ទណោះជើងវត្តវេរិនព្រែកលៀបទាំងអស់ទាំងបណ្ណាខ្ញុំប្រកាសណាសូម
អនុញ្ញាតឱកាសដើម្បីបានចូលរួមជាធម្មទាននៅក្នុងពិធីបុណ្យការប្រាក់ដើម្បីកសាងនៅមតិចេញផ្សេងមានការកសាងនៅសាលាពុទ្ធកធម្មសិក្សាហើយនឹងកត់ថែវសម្រាប់ប្រសង់គង់នៅដែលបច្ចុប្បន្នសាលាពុទ្ធកធម្មសិក្សាកសាងបានប្រមាណជា 20% ហើយនឹងកត់ថែវក៏កំពុងតែចាប់ផ្ដើមឡើងសសរប៉ុណ្ណាដូច្នេះគឺត្រូវរៀបចំធ្វើបុណ្យការប្រាក់នេះឯងដើម្បីបានការកសាងបន្តដោយប្រសង់គង់នៅសិក្សារៀនសូត្រជាច្រើនព្រះអង្គណាតាមប្រធេរដីកាពុទ្ធចាស់ព្រះអង្គមានសន្ទរៈថាដូចជា75ព្រះអង្គហ្នឹងប៉ុណ្ណាច្រើនណាស់ហ្នឹងឯងហើយមិនភ្លេចដល់ការអនុមោទនាបុណ្យកុសលរបស់ពុទ្ធបរិស័ទដែលទំនុកបំរុងយ៉ាងហាន់បិណ្ឌបាតរាល់ថ្ងៃដែលព្រះសង្ឃនិមន្តបិណ្ឌតាមគេអដ្ឋានក្តីហើយបានជើញយកមកដល់វត្តទៅតាមវេនជាប្រចាំរនោចខ្នើតនឹងក្តីរាល់ថ្ងៃហើយ75ព្រះអង្គច្រើនទៅណាហ្នឹងឯងដោយអំណាចនៃសទ្ធាជ្រះថ្លានៃពុទ្ធបរិស័ទនៅស្រុកខ្មែរយើងហើយក៏នឹករលឹកដល់ពុទ្ធបរិស័ទទូទៅទាំងអស់មិនចំពោះតែចំណោះវត្តវិរិនព្រែកលៀបនេះទេសង្ឃ 5-6 ម៉ឺនអង្គស្រុកខ្មែរច្រើនណាស់ហើយឆាន់រាល់ថ្ងៃមិនកន្លះខែឆាន់ម្ដងណាហើយញាតិញោមត្រូវទំនុកបំរុងគឺគួរឲ្យយើងជ្រះថ្លាមែនទែនចឹងដល់ការទំនុកបំរុងព្រះសង្ឃហើយមិនមែនតែចង្ហាន់នឹងទៀតព្រះសង្ឃអាពាតដោយឡែកហើយជាពិសេសទីវត្តអារាមសេនាសនៈទានកត់សាលាព្រះវិហាររបងខ្លោងទ្វារដីវត្តសពគ្រប់សម្បើមមែនទែនទាំងក្នុងវត្តនីមួយគឺសិតតែចូលដល់លានដុល្លារមធ្យដែលត្រូវកសាងបុកសរុបទៅនឹងគឺច្រើនណាស់ហើយ 3-4 ពាន់វត្តណានៅក្នុងស្រុកខ្មែរយើងហ្នឹងនេះគឺជាការនឹករលឹកឲ្យឃើញដល់ទឹកចិត្តជ្រះថ្លានៃពុទ្ធបរិស័ទហើយជាប្រយោជន៍ម្យ៉ាងយើងអនុមោទនាម្យ៉ាងទៀតគឺយើងមានចិត្តទន់ភ្លន់រកគ្នាទាំងដែលជាអ្នកកំពីថែរក្សាពុទ្ធសាសនាយើងអញ្ជើញទៅដល់ខេត្តណាស្រុកជនបទណាក៏យើងឃើញមានវត្តអារាមកុដិសាលាមានព្រះវិហារអញ្ចឹងយើងមានចិត្តទន់ប្រកបដោយមេត្តារាប់អានគ្នាព្រោះជាអ្នករាប់អាននៅពុទ្ធសាសនាជាបងប្អូនគ្នាដែលមានព្រះសម្មាសម្ពុទ្ធជាបិតាទៀតបិតាជាមួយគ្នាហើយដល់ទៅយើងបានទទួលការចេះដឹងអំពីព្រះសម្មាសម្ពុទ្ធមកមិនចំពោះតែអ្នករាប់អានពុទ្ធសាសនាទេឲ្យតែមនុស្សឲ្យតែសត្វមានជីវិតក៏សុទ្ធតែប្រាថ្នាសេចក្តីសុខប្រាថ្នាការរស់នៅខ្លាចទុក្ខខ្លាចលំបាកហើយយើងមានខ្លួនយើងជាឧបមាអត្តានាំងឧបមាកត្វាធ្វើខ្លួនឯងឲ្យជាគ្រឿងប្រៀបធៀបដែលយើងត្រូវការរស់នៅត្រូវការសេចក្តីសុខដោយប្រការណាយើងយកចិត្តរបស់យើងនឹងឯងទៅទុកដាក់ក្នុងអ្នកដទៃចឹងទៅក្នុងបំណងប្រាថ្នាការរស់នៅសេចក្តីសុខឃើញខំរកទទួលទានមិនចំពោះតែមនុស្សសពសត្វនឹងគឺថាព្រឹកឡើងឃ្លានចេញរកទទួលទានចេញរកអាហារសពគ្រប់សត្វខ្លះនឹងមានកាពះមានគេដាក់ចំណីអាហារដូចមន់អីហ្នឹងតូចតែមួយប៉ុន្តែរថ្ងៃវោះល្ងាចសិតតែចង់រស់
năng này cái đốp cái đi và cùi thlen ấy dạng na sạch biển nạ biển mà rất nông prey mà cha chưa là say bà xa bà say sót tệ trơi ca chùm này ha đầm bầy rùa từng o hay bờ sắp sạch từng o sắt từ trơi ca rùa chẳng hay dương đặt chặt từ sầm lạp chỉ vật sạch để cầm phung để chọn rùa nâng và mạch từ nâng này hay bởi chẳng đôi chìa Preharahan ấy tê hó nó để ông mình huông hai chỉ vật nâng chẳng dân từ sầm lạp lốt ọt miền tô bây ấy tê rứ tha anon đầy cảm cái nào bạp nâng cây lên từ na phi pro về cả chia pa na để ba chẳng tròn tệ dân bàn chùm ra ơn từ đôi meta chật chùm pua sập sạch từng o để dân canh vô rom mà phân này tròn để thả trừ cà rô trừ cà đầy sọc cà chụp chùm trong cua xa dạng na nâng cứ dân miền meta từ một phân này tầm bấy chỉ cà rọp an hơi nâng prom ao cái đây sọc và sập sạch từng o này nâng xung bay bậc cô đại o ca tọt slot hơi đôi chia Preharahan miền thì ca cờ rúp bôi chia từ từ bật nọ mình miền chia ca để từ tu to biệt biên và ha ấy từ nút tê nâng này cứ cua đào ca cờ rúp bôi chia ở kia tiệc hình này bậc cô có đôi chia và sòng đây mình muốn cuồng được trong Phật na cứ chia thom mình mất nè cứประทัวนั้นบานนิมิตở cả là và sau chân nhầm pi Phật ở cứประอในព្រះសម្មាសម្ពុទ្ធតាមរយៈដែលព្រះអង្គទ្រង់សម្ដែងប្រធัวហើយព្រះអង្គទ្រង់ព្រះពុទ្ធធានុញ្ញាតឲ្យអ្នកចូលមកជាភិក្ខុចុះនឹងដំបងជាអេហេភិក្ខុក្រោយមកព្រះអង្គទ្រង់អនុញ្ញាតឲ្យទទួលបត្រៃសរណគមជាភិក្ខុភាវៈហើយក្រោយមកព្រះអង្គទុកការទទួលត្រៃសរណគមបព្វជិជាសាមណេរហើយភិក្ខុញត្តចតតកម្មវាចាឧបសម្បទាដោយគណៈសង្ឃក្នុងមជ្ឈិមប្រទេសគឺចាប់ពី10អង្គឡើងទៅតែក្រោយមកនៅបច្ចិនប្រទេសលំបាករកគណៈសង្ឃហើយបាន10អង្គហ្នឹងដូចជាព្រះសោណៈអីដែលត្រូវឧបសម្បទាហ្នឹងត្រូវរងចាំពេលវេលាយូរដល់ឧបសម្បទាហើយមកគាល់ព្រះរាមាភិភិនៅនាវត្តចេតពុទ្ធហ្នឹងព្រះមហាកច្ចាណៈជាព្រះឧបជាហ្នឹងក៏ផ្ដាំផ្ញើមកដើម្បីសូមពរព្រះរាមាភិភិនៅឯបច្ចិនប្រទេសហ្នឹងគឺឧបសម្បទាកម្មហ្នឹងសូមគណៈសង្ឃហ្នឹងត្រឹមតែ5អង្គព្រះអង្គក៏ទ្រង់ព្រះពុទ្ធធានុញ្ញាតចឹងដូចនៅស្រុកខ្មែរអីយើងចូលក្នុងបច្ចិនប្រទេសអញ្ចឹងឧបសម្បទាកម្មគណៈសង្ឃបញ្ចវៈហ្នឹង5អង្គឡើងទៅប៉ុណ្ណឹងបានហ្នឹងហើយគឺព្រះអង្គទ្រង់អនុញ្ញាតចឹងហើយដោយពិសេសមានអង្គដូចជាព្រះមហាកស្សបៈគឺឧបសម្បទាដោយទទួលយកឱវាទ3ប្រការពីព្រះអង្គចឹងទៅកូនណាហើយដូចជាព្រះមហាវិជាបតិកោតមីឧបសម្បទាដោយការទទួលយកគរុធัว8ប្រការហើយសាខយានីទាំង500អង្គហ្នឹងឧបសម្បទាអំពីសំណាក់ភិក្ខុសង្ឃហ្នឹងជាដំបូងណាក្រោយមកគឺត្រូវឧបសម្បទាដោយឧបតោសង្ឃគឺឧបសម្បទាពីសំណាក់ភិក្ខុនីសង្ឃហើយត្រូវឧបសម្បទាពីសំណាក់ភិក្ខុសង្ឃទៀតហ្នឹងគឺឧបសម្បទាភិក្ខុនីកណាហើយមានពិសេសទៅទៀតដែលនៅជាសាមណេរៈសាមណេរី
đã sa mê nê đôi chỉ priết tiệp bẹ mô là bọt sọc mê nẹ sa mê nê sao pa cả sa mê nê chỉ đám không phải chuôn from pi năm hay lâu chỉ priết à ra hòn và ông truong chiếp cun sa mê nê tầng ở nâng tam upa ni say để miền má và ông truong bật tiên ai upa sam bật tiên cái này ai upa sam bật tiên pi sầm nạ pi khọ xong phần tới và ông truong ăn ở nhà hào thật tia giặt chết upasampati còn nè people thăm ở đá cứ toa tại bị chuôn một hay nè kịch vì không tây này miệt đà mà rập nè kịch ngày khai bàn bị chuôn một hay dọc chặt thạo lơ chiêng bàn khai một năm ấy chẳng tới cả bàn để cầm ở khoa upasampati ở làng thì năng này phần tới vào ông trong ác này nhát chia bị xe ai ốp xăm bát tì hay xăm này đấy nhầm na tập tại ban chùa mà ông thế còn nào năng này nông ca sắc xa sài chia tam rịa pre atakatha năng tới cứ bên niềng lạ vì ca phi còn này chẳng bên niềm xe la thế bên tay sạ prem trà đấy hay lạ vì cá nó đầy xá chia thịt đá rồi bo và ba là vây cả riêng năng ảnh là vây cả riêng năng sọc lạ và cả dẹ nó nữa chứ con nào năng ảnh đây vào ông truong pro lạ và cả dẹ bàn hơi nắng vào ông có đặt riêng từ cạnh riêng chỉ đi hay sầm đai và thua năng hay không cả nó đèn xe lá nơi có mà đây mình toàn dục xe cái đây đây và thua bàn có bàn chiều ba xe ca bên tay đào từ bị chuồn phòng pi về xá có sông về vô là bầy đa châu càn plu chỉ xa mình nè rây năng anh vào bầy đa chỉ đẹp là na rồi vào bầy đa nâng có bàn từ tua cả prọc tiền và thuật tây na pi pre đặc miền và pi còn là hay o và côn pre đặc miền và pi được cái lên na đời xa tha và ông prọc hà lạ và cả dễ bàn nâng đây là pi một nâng trời vơ pali cam ao dễ nâng bò được phô cái giá phong tiền chỉ vật mà nu nông pre nước cô nâng có tràn o và côn và ông để pro hà lạ cả dễ hay pro và ông nè ở tăng nơi không côn bị xe nẹt sọc nơi không đại na là vây ấy chẳng ở nâng còn là hay có ao ít đa nâng anh bua chia sam này đây nông phải chuồn thông pi và xa hay opa ni say rồi bo phần niềng xây là nâng miền khúc còn máu đòi ban vùng pin bon ba mấy tăng pi sasana đi presma samput bạ từ một tờ rạ không cả nó chia về pe gì cả cái vận tải ban mà chuột nâng phổ thì bật có nấc thà bờ bật chia presma samput ban tra đằng mến xôm ao phổ thì bật đây vào ông cùng tra đằng nơi bị cào nâng anh sầm đai pariha chỉ cả ở cha đây miền phần lư pù mẹ tranh nhầm pi đào mẹ slap vào po thì bật vợ ai bệ bề ca nông ca nó ca bay tệ nơi rồi hốt ở from pi ngày mình từ xoay ngược hà bò đi phô ở vây lai đòi nai này bay tệ hơi bôi chia bật tip pram đuông chấm po thì bật đòi chỉ cái đây chia thà nông rịa ca mùi sen mà hà cặp nè năng ảnh nơi tại nông sọc cái tệ phốp mà nô năng tệ và đà ở đây từ căn là ba giờ phùm tê ốp bạn đi say để bàn đồng pin chuyện bon ba mây màu nắng nông sasana này presma samput và đồng micro này anh để bàn màu chia bể cho thịt đa này bát alavay cái rịa nắng hay nông mùi sai mà hà cặp nâng nơi nông cầm nát nu rư cò cầm nát tê và đá cầm nát nà ná sắt tê tê cô buông pua từng ngõ đào im ná này bon apachaya nạ
គោរពបូជាដល់ព្រះពោធិព្រឹក្សដែលបង្អោនចិត្តទៅថ្វាយបង្គំព្រះគុណនៃព្រះសម្មាសម្ពុទ្ធបនអបជាយណៈហ្នឹងគឺថាមិនឲ្យកើតក្នុងតកូលអាប់អោនទន់ទាបអីទៅទេហើយជាពិសេសគឺអត់មានអបាយភូមិក្នុងមួយសែនមហាកັບមួយសែនផែនដីចឹងគណាតាំងពីសាសនានៃព្រះសម្មាសម្ពុទ្ធបរមុត្តរៈដែលព្រះអង្គទ្រង់ប្រសើរទៅដោយផ្កាឈូកនឹងមកហ្នឹងឯងហើយដោយគុណដែលបានបំពេញនឹងឯងដែលព្រះអង្គទ្រង់បានជ្រាបពេលដែលព្រះនាងសេឡាដែលស័កព្រះមចារីបានហៅថាអលវិកាហ្នឹងបានសម្រេចព្រះរហ័តក្នុងបច្ចុប្បន្ន7ខួបហ្នឹងព្រះអង្គក៏ទ្រង់ប្រទានឲ្យឧបសម្បទានៅក្នុងថេរីគាថាហើយនឹងថេរយាបទានទេណាថេរីគាថា3ដកលេខ57ថេរយាបទានហ្នឹង3ដកលេខ76ព្រោះណានឹងខ្ញុំណាគ្រាន់តែរំលឹកនឹករឿងរ៉ាវក្នុងព្រះសាសនាមានព្រះរាមាពភាមានភិក្ខុសាមណេរភិក្ខុនីសាមណេរីអីចឹងខ្លះដើម្បីស្មារតីនៃពុទ្ធបរិស័ទយើងដែលរស់នៅណាអ៊ូអជាមួយនឹងជីវិតប្រចាំថ្ងៃហ្នឹងឲ្យមានចិត្តអណ្ដែតទៅរកជីវិតក្នុងសម័យពុទ្ធកាលក្នុងព្រះសាសនាអរិយសាវកអរិយសាវិកាចឹងទៅដូចថាមានសេចក្តីជ្រះថ្លាកើតឡើងទៅវាកាត់បន្ថយនៅសភាពអ៊ូអក្នុងជីវិតជាប្រកដីមកហ្នឹងគណាហើយក្នុងសេចក្តីហ្នឹងគឺខ្ញុំណាបញ្ជាក់អំពីព្រះគុណម្ចាស់ព្រះសង្ឃគ្រប់ព្រះអង្គហ្នឹងគឺជាធម្មនិមិត្តណាគឺពធហ្នឹងបាននិមិត្តបានបង្កើតឡើងព្រះសម្មាសម្ពុទ្ធហ្នឹងជាបិតាជាព្រះបិតាហើយព្រះធម៌ហ្នឹងជាព្រះមេត្តាកណាហើយប្រសង្ឃរតនៈហ្នឹងគឺជារៀមច្បងនៃពុទ្ធបរិស័ទយើងនេះឯងចឹងដូច្នេះគឺថាយើងមានកំណើតកើតដោយអរិយជាតិគឺកំណើតដល់ប្រសើរអរិយជាតិនេះមិនចំពោះតែថាជាព្រះអរិយបុគ្គលជាព្រះសោតាបានព្រះសក្កទាគាមីអីទៅទេចឹងដែលព្រះរាមាពភាព្រះអង្គទ្រង់ឲ្យព្រះអង្គុលីមាលទៅប្រកាសសច្ចវាចាឲ្យស្ត្រីម្នាក់ដែលលំបាកក្នុងការប្រសូតបុត្រហ្នឹងហើយទឹកចិត្តព្រះអង្គលីមេលហ្នឹងវាដូរផ្លាស់អស់ហើយអំពីការកាចសាហាវកាប់សម្លាប់មនុស្សអីហ្នឹងមកជាមេត្តាករណាលោកឃើញស្ត្រីហ្នឹងលំបាកអញ្ចឹងក៏ទូលព្រះរាមាពភាក្នុងគំនិតថាធ្វើម៉េចឲ្យបានរួចពីសេចក្តីលំបាកហ្នឹងព្រះរាមាពភាឲ្យព្រះអង្គលីមេលនឹងឯងមកប្រកាសសច្ចវាចាក្នុងព្រះគាថាយៈតោហੰនឹងឯងចឹងនាលប្អូនស្រីតាំងពីអាត្មាកើតមកដោយអរិយជាតិមិនដែលខ្លែងបៀតបៀនសត្វទេដោយពាក្យសច្ចៈនឹងសូមឲ្យប្អូនស្រីប្រសូតបុត្រកុំក៏បីមានរោគឲ្យបុត្រនឹងឯងមានសេរីសួស្តីក្នុងការប្រសូតមកហ្នឹងហើយក្នុងព្រះអត្ថកថាអង្គលីមេលសូតក៏ណាក្នុងមជ្ឈិមនិកាយមជ្ឈិមបណាសិករាជវៈហ្នឹងដែលសម្ដែងនៅក្នុងវគ្គរបស់ព្រះរាជាតាំងតែពីខរិការសូតតេតួងនឹងព្រះរាជាប្របាទកង្កេក្នុងសាសនាព្រះសម្មាសម្ពុទ្ធកសបៈហើយរដ្ឋបាលសូតព្រះរដ្ឋបាលថេតេតួងនឹងបាទកោរពជារាជនៅឯករុរដ្ឋហើយបន្តមកមគ្គទេវរាជតេតួងនឹងព្រះបរមពុរិស័ទប្របាទនេមរាជហើយមគ្គធុររាជតេតួងនឹងព្រះរាជាមគ្គធុរៈក្នុងដែនអវន្តីហើយពោធិរាជកុមារ
โสดนั่งให้องคลิเมลโสดนั่งคือสัตว์แต่เมียนเรื่องราวเตะตวงนั่งปริจีองคลิเมลโสดนั่นคือเตะตวงนั่งบาดปะเส้นที่เก่าซาได้เลิกตอบดำใบเตอบังกราบเจ้าองคลิเมลนั่งนั่งบานเชียประโสดต่างอ๋อนั่งในขนมเรียจิเวะนั่งให้พระองคลิเมลขนมปเทระเกียรธานั่งก็เมียนขนมองคลิเมลโสดนั่งก็เมียนในพระอัตถกถาบานสำแดงโดยเป็นเชี่ยสิกระไดขนมเปียอะไรเยอะนี้คือกรอนแต่ถ้าเรามาในขนมพวกนูนั่งอ่ะเมียนเชียดดอกภาษาปีโปรชบเบียดเบียนสัตว์หายภาษาเต็มปปันดังเทนะเปียธาอะไรเยอะนั่งมันประกอบเจตาเจียเปรียอะไรอย่าบอกกลัวเทเมื่อในขนมเวะเคลียเปรียอัตตกถาเป็นยุลไอจังเตยบ้านยังยุลเปียอะไรเยอะนั่งเองนั่งเองโดยเฉพาะคือเปรียดเมียนประเภทพระองค์ตรวงตราเอาเปรียองคลิเมลนั่งเตยประกาศจะเวียชานั่งบ้านเจียไปยาวปีอย่างมวยคือเพื่อเอาเนี่ยสระหนึ่งเองบรรทุบรรทอยในเพียบตามตั้งจะมวยนั่งเปรียองคลิเมลอีโปรเปรียองคลิเมลโลกบูหายจังในเนี่ยสระเนี่ยภูมินั่งคลาจระคลาก็กุมกูนจังเตยไอ้มันเต็มแต่ปนั่งบาปกรรมเอาพอขนมปัจจุบันนั่งคือกุบปรีกุบไอ้คือถ้าเพื่อเอาเนี่ยเตี้ยเตยเตยปัสไสสะใบโฮเนี่ยห้ามมาเตยกอลพระองค์ตรวงตราธาเนี่ยโจอัดทนโจเนี่ยบาปกรรมเนี่ยบานเวอเตยใช้ขนมหนูรัวออกกาเจียงไว้ก็เป็นแต่เนี่ยตัวบานเต็มแต่ขนมปัจจุบันในเจียดนี่เป็นนกเนี่ยโจอัดทนองสมได้เอาอัดทนจมปัวได้ตกลำบากเตียงใบไปใส่สะเรื่อยๆเตียงกาเดินมันบานจังหันชันไปคลากับบานติดตัวโดยซาธาขนมกุมกวนบอลเนี่ยสระนั่งในเมียนเตียนคลาก็คลาจะรวดคลาก็มันเฉียดลาปันไตจับตั้งปีบานประกาศสัจจะวิจาหนึ่งหมาสตรีหนึ่งประสดบดบานตอนไปเวลีได้จอบในประเกียรธาก็นะในประรัตนั่งให้ดาวสูสดัยอัดเมียนโรคอัดเมียนตกให้ไอ้จังเต๋อก็จับประดามตัวจัดจะมวยพระองค์คลิเมลมันเต็มแต่ปนั่งกระไรได้พระองค์คลิเมลกวงโสดในปารัตนั่งคือเมียนอาโนเพียบดอลเตอร์ธาสตรีดตีได้ลำบากประโสดบดนั่งกินน้อมโยมมาดักกระไรพระองค์คลิเมลกวงนั่งให้มันเต็มแต่ปนั่งดอลเตอร์สัตเตียดสัตเปียนะไอ้นั่งได้ลำบากขนมกาโกนนั่งโยมาเหมือนบ้านเกี่ยโยตึกเตอจะกระไรพระองค์คลิเมลกวงนั่งให้โยตึกสาวเลอสัตนั่งให้ก็บาสัตก็กาโกนบานดอยสรูลเตอมนุษย์มันอาจนำโยมาบ้านก็โยตึกเตจะเลอมนุษย์นั่งให้ก็ประสดบดบานดอยสรูลดอลแต่พอปั้นนั่งเตียดอาโนเพียบนั่งตั้งในออกกาเชื่อมไว้มาเตียดจันก็น่าโหดอลเตอจ่าบารานขมายเยิกนั่งปลาในเปียสิจะนั่งโดยท่าเชียมวนกุมไอจังเตียดเชียเกียรธานั่งนำไปขนมกิจการเงียประสดบดนั่งเตียดพองนั่งในขนมอัตตกถาองคลิเมลโสดให้จับตั้งปีนั่งมาคือสรูบัวละเนี่ยสระเนี่ยภูมินักทั้งโลกมิจฉาโลกเมียนเมตตากรุณาโลกเมียนอานุเพียบนะไอจังเต๋อหลบใบขนมกรองซาวัไทยนั่งจังเต๋อก็บานอย่างหันชันสรูบัวนั่งมาเรื่องเตี้ยคือพระองค์คลิเมลนั่งบานโยเปียอะไรเยอะนั่งมาพิจารณามาเชี่ยอารมณ์ดอจิตตีกรุบ
បើយើងបានប្រកាសថាអាត្មាកើតដោយអរិយជាតិហើយនេះមិនសំគួរជាបុគ្គលប្រមាទឡើយវារំលឹកដាស់តឿនខ្លួនលោកចឹងហ្នឹងឯងព្រះអង្គលីមេលហ្នឹងយកពាក្យថាអរិយៈហ្នឹងគឺថាមិនត្រូវប្រមាទឲ្យនៅមានកិលេសគឺត្រូវតែជាបុគ្គលកម្ចាត់បងនៅកិលេសដោយយកឈ្មោះដែលព្រះអង្គទ្រង់ប្រកាសមកប្រាប់ឲ្យអង្គលីមេលទៅពោលហ្នឹងគឺថាគោរពនៅក្នុងពាក្យហ្នឹងហើយក៏ប្រតិបត្តិក្នុងវិបស្សនាសម្រាប់ព្រះអរហន្តទៅនេះខ្ញុំណាគ្រាន់តែរំលឹកលើកដើម្បីបញ្ជាក់ទៅនៅក្នុងអត្តន័យនៃពធផ្សេងចឹងប៉ុណ្ណាដែលយើងមានជាតិដល់ប្រសើរដែលកើតមកហ្នឹងដោយអំណាចនៃពធហ្នឹងឯងគឺថាបើយើងមិនពោលជាបាលីថាអរិយជាតិទេណាក្រែងលោថាវាច្រឡំឬក៏អួតអីចឹងទៅណាហ្នឹងឯងមកសម័យសពថ្ងៃហ្នឹងយើងពោលមិនបានទេពីព្រោះយើងមិនបានដឹងរឿងរ៉ាវអីចឹងទៅហើយយើងពោលថាយើងកើតដោយអរិយជាតិអីចឹងអាចអ្នកដទៃឮតែអរិយៈហ្នឹងគឺជាព្រះអរិយបុគ្គលមានព្រះសោតាបានជាដើមអញ្ចឹងគ្រាន់តែយើងដឹងខ្លួនយើងថាយើងមានកំណើតបានប្រសើរដោយសារមានព្រះធម៌ជាមេត្តាដែលបង្កើតយើងចឹងហ្នឹងឯងបង្កើតដោយអំណាចនៃកុសលជាតិណាដែលថាយើងហ្នឹងគឺជាបញ្ញត្តិទេដោយបរមត្តគឺចិត្តចេតសិកហ្នឹងមានជាតិជាកុសលហ្នឹងឯងចឹងគឺថាជីវិតន្ត្រីដែលប្រព្រឹត្តទៅជាមួយគ្នានឹងចិត្តដែលជាកុសលហ្នឹងក៏ប្រសើរហៅថាសោភនៈជីវិតហ្នឹងប្រសើរជាមួយគ្នានឹងសោភនៈចិត្តសោភនៈចេតសិកហ្នឹងចឹងបានដូចជានៅក្នុងគុណធម៌របស់ហិរិព្រះអង្គទ្រង់បានសម្ដែងឲ្យពិចារណានៅក្នុងវត្ថុ4ប្រការគឺ1ជាតិ2វ័យ3ពហុសូត5សេចក្តីឃ្លាវខ្លាសូរភេវាំងបច្ចវេខិត្វាគឺណាគេដូចជាតិតាំងបច្ចវេខិត្វាវិយ៉ាងបច្ចវេខិត្វាពហុសូតតាំងបច្ចវេខិត្វាសូរភេវាំងបច្ចវេខិត្វាពិចារណានៅធัว4ប្រការនឹងឯងដែលរំលឹកដាស់តឿនស្មារតីមិនគួរកប់បីអីយើងប្រព្រឹត្តនៅបាបកម្មដែលជាអំពើថោកអំពើទាបដែលវាខុសអំពីការដែលយើងមានជាតិកំណើតកើតមកជាមនុស្សហើយមិនត្រឹមតែប៉ុណ្ណឹងយើងមានព្រះសម្មាសម្ពុទ្ធជាបិតាយើងស្ថិតនៅក្នុងវងរបស់ព្រះសម្មាសម្ពុទ្ធមានព្រះធម៌ជាមេត្តាមានព្រះអរិយសង្ឃនឹងជារៀមច្បងដែលព្រះសង្ឃនឹងស្វែងរកយើងឃើញថាជាប្អូនហើយឲ្យយើងដឹងពូជពងវងតកូលរបស់យើងកុំឲ្យយើងសម្គាល់ថាជាបុគ្គលកំតិចកំទីឬក៏ថោកទាបប្រព្រឹត្តទៅធ្វើជាខ្ញុំបំរើបាបកិលេសតណ្ហាអ្នកលេងកាប់ចាក់ពេលលាបោឡែត្រូវឲ្យមានស្មារតីដឹងថាពូជពងវងតកូលរបស់យើងនឹងជាវងរបស់ព្រះបាទអោកកាលករាជជាវងរបស់ព្រះសម្មាសម្ពុទ្ធមានព្រះពុទ្ធជាបិតាមានព្រះធម៌ដែលបានបង្កើតយើងក្នុងកំណើតដ៏ប្រសើរជាមេត្តាមានព្រះសង្ឃដង្ហើយហៅយើងតាមរយៈបត្រៃបីដកនេះដែលព្រះអង្គសង្ឃាយនាមកហ្នឹងអាហ្នឹងដង្ហើយរយើងហើយយើងជាប្អូនរបស់ព្រះសង្ឃហ្នឹងហើយឲ្យបានដឹងមេត្តាបិតាទៅដើម្បីឲ្យយើងស្គាល់ខ្លួនឯងថាជាបុគ្គលក្នុងតកូលពងខ្ពស់មិនក៏បីប្រព្រឹត្តធ្វើនៅអំពើបាបកម្មដោយប្រការផ្សេងដែលវាផ្ទុយអំពីពូជពងវងតកូលជាតិកំណើតអាហ្នឹងគឺជាការពិចារណាដែលនាំឲ្យមានហិរិខ្មាស់ខ្ពើមបាបហ្នឹងកើតឡើងគណាចឹងឲ្យប្រៀបម្យ៉ាងទៀតដូចជាការឈូកឲ្យយើងនេះ
năng ai nơi khăn khót được cả này cái khót được cả ba thạ đây sầm đây pi trai giờ nạ cùng nắng pre ạt tha lục priệp thà pre sama samput priệp đối chịp cà chụp pre thua đôi chịp kê so này cà chụp hay phải sáng đôi chịp hệ mà địa chiết men mông chỉ đào nắng đây từ vô kê so cà nâng ạ mọc với chỉ cái bà tập cái này hay nơi khăn và kia tha thom một bót đây và ông và róc chấm pua pre mà một cái liên đây từ pro cao gì vậy thì thấy đây và ông tra tha một ní đây trạch từ nông sọc mình bàn phơi ở cái khôi sệt thi mình bàn phơi ở cái khôi drop tê đôi chịp hệ mà địa chiết đây từ vô cây so ca chăng mình bàn phơi ở khôi ca khôi pua khôi khăn thế nằm vô từ cây so màu để phần năng dạng nam ấy mình đi nâng chăng mình ban mì muôn từ cái nông sọc ao cái khôi trap ao cái khôi sệt thia thế ban những han bên là ba màu mến phần té nhang bon của sao ao cá đào để sọc này phum đào em nai này xây la tị côn ở bo mình đi nâng nè pra nâng mà xong để lục muôn bánh nâng á mình ban ơi cái khôi chật thia mình ban ơi cái khôi trap tê miền tây nhang bon của sao đôi thả cà chơ nâng vì ở ban khôi tê nơi từ miền plei tới chân hay phệ mà rẻ chiết nâng vô cây so nâng mọc phơi chỉ có 3 tấc em dạng nam mình cứ thả một đi nè prai nâng ban chừng han bên là 3 chăn hơi nơi mọt ra trong lục chơi ấy chẳng tới có thật than ti chừng crom ọp rùm chật chìm ra đi pasana có sầm rách mẹ Paul nó chỉ mua này các bạn tức này ấy nâng cái nông thăm ở bát tát cả thà chứ thà thăm ở bọt nâng chẳng cứ thà Pria sama samput priệp đôi chip cá chúc Pria thua priệp đôi chip cây sọp cá ấy phải xong cứ chip hệ mà rẻ chiết cái miền mê mông chỉ đám đây từ vô cây sọp cá nâng thôi nhé thì cứ thật sắc xa và thua trua truông và thua hay bạ đi bắt tam và thua đòi thăm miền rồi thăm mà bạ đi bắt ban sầm rách mẹ phở chỉ mua này các bà tật nhẹ nâng ảnh đòi nách này cây sọp cả nâng Obama nâng cứ phì rô nè nâng ảnh nơi cái nông bày đọ lệ hà sập pí chập đàm khọt cả ní cài nâng miền khọt cả bà thá miền kia tha thăm ở bót miền cùng pi ưu tiền nơi cái nông mập hệ nâng cái thà miền bày vẹn nè nâng lệ hà pi hà bày tới ban miền màu vẹn tệ bột tất cả hà buồn tới satani ba hà pram bị miên vật thọ hà phẩm muối pe vật thọ hay nâng vật thầy rạ kia thà hà phẩm pí vật thầy rạ kia thá vật thầy rây kia thà hà phẩm bấy bị chia đọ hà phẩm buồn học phẩm muối học pi học bay chẳng tới bàn học buồn học pram nâng mà hà nị tê nè nâng anh học phẩm muối còn mà hà nị tê đây học phẩm pel học phẩm bấy ban châu lạ nị tê học phẩm buôn chặt sắt chặt muối và đệ xăm bị tê mẹ chặt pí bát tiền miền bột thề bát tiền hồ hai rồi hốt đào từ chặt sắt phẩm muối thề riya bát tiền nâng hay chặt sắt phẩm pí bột được vuông chả riya bảy đọ nâng gồm pí khát được cả nị cài nâng chẳng được nông lệ hà pí nâng cứ ban tay tha ban miền sầm đai Obama phô phốt thôi và xong nó chiêng một phây năng ảnh đôi chia pre sama samput priệp đôi pre tết pre thua đôi chia phần lư pre tết và xong đôi chia lộc ní để lư vàng năng ảnh hay giang tiết pre put đôi chia pre chan pre thua đôi chia phần lư về chan pin bồ rầm mây nòng xạ ra tua sầm mây mây là dục căn để chơi lư căn để chơi ba và xong đôi chia lộc ní đo tờ chia từ chùm năng anh vì rồi chẳng chẳng hay rồi tiết đôi tha presma samput đôi chia mà hà mế và thua đôi chia plieng và xong đôi chia lộc ní đại miền thực plieng hay có và có cả đầm đỏ
chẳng rư có tha pro put đôi chia nẹt đật prey và thua đôi chia phơn đầy đật prey tới và xong đôi chia nẹt bằng co bằng cao phò là pe để off prey cứ kỳ lệ nằng hơi nằng ảnh và thua nó đật prey kỳ lệ rư có đôi tha presma samput đôi chia nẹt om tu và thua đôi chia tu và xong đôi chia nẹt chi tu đó virus na nòng Obama và trai sarana cùng nằng rư tha presma samput đôi chia đâyในព្រៃឲ្យមកពៀនរំបោទៅដោយថ្នាំពូកែឲ្យពធัวដូចជាថ្នាំប្រសង់ដូចជាអ្នកមានរោគដែលបានជាបាលរោគដោយថ្នាំនឹងបានជានឹងឯងហើយព្រះសម្មាសម្ពុទ្ធដូចជាបិតាដែលចែកមរតកឲ្យកូនពធัวដូចជាទ្រព្យមរតកប្រសង់ដូចជាកូនទទួលមរតកគឺពធัวជាធម្មទេយាទនឹងឯងហើយមានច្រើនទៀតខ្ញុំណាគ្រាន់តែរំលឹកជាទីរីករាយជ្រះថ្លានៃពុទ្ធបរិស័ទដែលបានជើញមកចូលរួមក្នុងការកសាងសាលាពុទ្ធកបឋមសិក្សាគណាហើយមានសំណួរកោនដេញៈជាព្រាហ្មណ៍អ្នកទេយព្រះពុទ្ធបានត្រាស់ពិតប្រាកដហើយចុះហេតុដូចម្ដេចបានជារត់ចោលព្រះអង្គក្នុងពេលធ្វើអាការៈអត់អាហារដោយបាសកអ៊ីស្រុនណានឹងមកអំពីមិនមែនជាការត្រាស់ដឹងឯណាដែលពូកែទៅនៅក្នុងគម្ពីរព្រាហ្មណ៍ហើយមានការព្យាករអំពីមហាបរិស័កលក្ខណៈនៃមហាបរោះ32ប្រការហ្នឹងវាមានចូលនៅក្នុងគម្ពីរព្រាហ្មណ៍ហ្នឹងដែលគម្ពីរព្រាហ្មណ៍ហ្នឹងបង្ហាញថាបើនៅគ្រប់គ្រងរាជសម្បត្តិហ្នឹងនឹងបានជាស្ដេចចក្រហើយបើថាចេញទៅសាងពភ្នោះនឹងបានជាពុទ្ធហ្នឹងឯងហើយកោនដេញៈហ្នឹងពូកែមើលលក្ខណៈហ្នឹងក្រៃលែងទៅទៀតគឺថាលើកតែម្រាមដៃមួយនៅក្មេងជាងគេទៀតក្នុងការហ្នឹងបានជានៅតន់ព្រះអង្គបានត្រាស់ហ្នឹងចឹងអ្នកផ្សេងទៀតបាត់បង់ជីវិតទៅតែទុកឲ្យកូនក្មួយអីហ្នឹងដែលចេញទៅបួសចាំព្រះអង្គបានត្រាស់ជាពុទ្ធហ្នឹងបានទៅជាមានគ្នាបញ្ញវគិហ្នឹងឯងតែកោនដេញៈហ្នឹងគឺថាលោកអ្នកទោះទាយផ្ទាល់លោកនៅមានជីវិតដល់ពេលដែលព្រះអង្គបានត្រាស់ហ្នឹងគឺថាលោកចាស់ជាងគេហើយហ្នឹងឯងអញ្ចឹងគឺថាក្នុងការដែលលោកនៅទោះទាយហ្នឹងក្មេងជាងគេហើយអះអាងតែមួយមុខត្រង់ដែលព្រះអង្គប្រកាសជាទៅបួសហើយបានត្រាស់ជាព្រះសម្មាសម្ពុទ្ធហ្នឹងគឺជាជំនាញពិសេសទៅទៀតព្រោះណាវាមានអញ្ចឹងការចេះដឹងរបស់មនុស្សយើងមកសម័យសពថ្ងៃហ្នឹងវាមានអ្នកដែលឆ្លាតពិសេសទៅមួយមុខអញ្ចឹងហ្នឹងឯងក៏ប៉ុន្តែមិនមែនជាការត្រាស់ដឹងមិនមែនជាការត្រាស់ដឹងទេដូច្នេះក៏មិនទុកចិត្តនៅគម្ពីរហ្នឹងទៀតពីព្រោះអានេះវានៅលើគម្ពីរតើគឺណាជាការពិតប្រកបគឺណានៅក្នុងគម្ពីរហ្នឹងចឹងពីព្រោះវាតាកទួងនឹងមហាបរិស័កលក្ខណៈឲ្យតែមានមហាបរិស័កលក្ខណៈដែលបនរៀបចំមកអញ្ចឹងឲ្យតែទៅបួសគឺបានជាពុទ្ធគឺណាហ្នឹងឯងឲ្យតែមហាបរិស័កលក្ខណៈហ្នឹងត្រឹមត្រូវគ្រប់32ប្រការហ្នឹងយើងមើលក្នុងបៃដកលេខ16នៅខាងដើមប្របីដកលេខ16ហ្នឹងមាន3ប្រសូត1គឺមហាបទានសូត2មហានិទានសូត3មហាបរិនិព្វានសូតណែមហាបទានសូតនេះហ្នឹងមានរៀបរាប់អំពីប្រវត្តិនៃព្រះសម្មាសម្ពុទ្ធ7អង្គព្រះពុទ្ធវិបស្សីសក្ខីវេសភូបកកុសន្ធោបកោណាកិមនោបកសបោនិងព្រះសម្មាសម្ពុទ្ធបរមគ្រូ7អង្គហៅថាឥសីទាំង7ឥសីនេះមិនមែនឥសីតាបោះទេគឺអ្នកស្វែងរកនៅគុណហ្នឹងឯងណាបានបូកនឹងមហាទៅជាមហេសីណាហើយញាតិញោមខ្លះសូត្រធัวចំមហេសីដែលជាព្រះសម្មាសម្ពុទ្ធទៅឆ្ងល់យី
ព្រះមហេសីមិនព្រោះធ្លាប់ឮតែមហេសីគឺភរិយារបស់ព្រះរាជាណាហៅថាព្រះអគ្គមហេសីអីចឹងហ្នឹងឯងអាហ្នឹងគឺត្រូវហើយអាហ្នឹងមហេសីហ្នឹងឯងមកផ្នែកចឹងទៅតែមហេសីដែលជាព្រះសម្មាសម្ពុទ្ធនេះប្រែមកថាអ្នកស្វែងរកនៅគុណដ៏ធំហ្នឹងឯងចឹងបានយើងឃើញក្នុងប្រសូតឡើងខ្លះដាក់ថាអីសីទាំង7ហ្នឹងគឺព្រះសម្មាសម្ពុទ្ធគណាហ្នឹងឯងចឹងនៅក្នុងមហាបរិស័កលក្ខណៈហ្នឹងមាននៅក្នុងបៃដកលេខ19ហ្នឹងពិស្ដារទៅទៀតចាប់ដើមប្រសូតខាងដើមហ្នឹងលក្ខណៈសូត្រហ្នឹងពីព្រោះបៃដកលេខ19គឺជាភាគខាងចុងនៃទីខនិកាយហ្នឹងទីខនិកាយហ្នឹងវាមានសីលខណ្ឌវៈមហាវៈហើយនិងបដិកវៈហ្នឹងមាន18 19ហើយ19ហ្នឹងចាប់ផ្ដើមលក្ខណៈសូត្រហ្នឹងឯងចឹងណាហើយទី2សង្គាលកៈសូត្រទី3អដានានិយសូត្រហើយទី4សង្កីតិសូត្រទី5ទសតរៈសូត្រហ្នឹងមាន5ប្រសូតក្នុងលេខ19ហ្នឹងហើយលក្ខណៈសូត្រខាងដើមហ្នឹងគឺព្រះពុទ្ធអង្គទ្រង់សម្ដែងមហាបរិស័កលក្ខណៈ32ប្រការហើយប្រការមួយហ្នឹងកើតមកពីការដែលព្រះអង្គបំពេញបុណ្យបារមីអ្វីខ្លះហ្នឹងក្នុងលក្ខណៈសូត្រហ្នឹងអញ្ចឹងហ្នឹងគឺព្រះអង្គទ្រង់សម្ដែងអំពីបុព្វកម្មដែលព្រះអង្គបានបំពេញមកឲ្យមានមហាបរិស័កលក្ខណៈ32ប្រការហ្នឹងហើយមានប្រយោជន៍ណាស់ដែលនៅក្នុងគម្ពីរព្រាហ្មណ៍មានកន្លែងហ្នឹងគឺមានប្រយោជន៍មួយផ្នែកត្រង់ដែលថាព្រាហ្មណ៍ដ៏ច្រើនហ្នឹងឮសូរថាព្រះអង្គបានជាពុទ្ធអញ្ចឹងមិនមែនចេះតែជឿទេពីព្រោះមានអ្នកដែលប្រកាសជាព្រះអរហន្តសម្មាសម្ពុទ្ធនឹងคล้ายទៅច្រើនណាស់ដូចជាអស់លោកពរណកសបៈមគ្គលិកោសាលសញ្ជ័យវេលតបុត្របកុធកចាយណៈអចិតកេសកំពុលនិគុណនេតបុត្រអីហ្នឹងដល់ទៅពិនិត្យមើលទៅវាអត់មានមហាបរិស័កលក្ខណៈហ្នឹងបានជាមេព្រាមដែលចេះគម្ពីរត្រៃវេទនិងគម្ពីរអីផ្សេងទៀតហ្នឹងគឺមិនបានជឿទេគឺថាគាត់ជឿគម្ពីរហ្នឹងគឺថាបាស់លាស់ទៅតែហ្មងទៀតប៉ុន្តែដល់ទៅលឺល្បីបកិត្តស័ព្ទបកិត្តនាមព្រះសម្មាសម្ពុទ្ធចកខ្ចាយទៅសម្បើមហើយលឺមកថាប្របាទពេញពិសាបាទបសេនតិកោសលឬក៏ដូចជាបោករៈសាតិព្រាមជាធំនៅក្នុងដែនកោសលហ្នឹងបោករៈសាតិព្រាមគាត់ធ្វើបុណ្យមកជាតិគាត់ដែលជាបោករៈសាតិព្រាមហ្នឹងគាត់កើតក្នុងការឈូកតើចឹងគាត់ដែរនឹងប្រវត្តិបោករៈសាតិព្រាមហ្នឹងឯងហើយជាទីរីករាយនៃមហាជនគាត់រៀនគម្ពីរព្រាមចេះអស់ហើយបានជាគ្រូរបស់ព្រះរាជាបាទបសេនតិទៀតបានព្រះរាជាប្រទានដីឲ្យបោករៈសាតិព្រាមហ្នឹងមានឈ្មោះថាអុកកដ្ឋនគរក្នុងដែនកោសលហ្នឹងឲ្យដល់ព្រាមហ្នឹងដាច់ទៅតែម្ដងទៀតអាហ្នឹងវាទៅជាវិសង្គាមៈសីមាមួយដែលព្រះរាជាប្រទានឲ្យដាច់ចឹងអត់យកពន្ធដាអីចឹងហ្នឹងឯងហើយបោករៈសាតិព្រាមហ្នឹងនៅក្នុងអំបទសូត្រគណាក្នុងគម្ពីរទីខនិកាយហ្នឹងហើយបន្តអំពីព្រហ្មជាលសូត្រមកសាមញ្ញផលសូត្រហើយអំពតសូត្រនេះហើយបានសោណតនសូត្រក្នុងបៃដកលេខ14ហ្នឹងហើយមាន4ប្រសូតហ្នឹងហើយក្នុងអំពតសូត្រហ្នឹងបោករៈសាតិព្រាមហ្នឹងប្រើអំពតថមេនុបជាកូនសិស្សហ្នឹងឲ្យទៅត្រួតត្រាពិនិត្យមើលមហាបរិស័កលក្ខណៈ32ប្រការហ្នឹងប៉ុន្តែអំពតមេនុបហ្នឹងគ្រាន់តែទៅមើលអញ្ចឹងតែមិនមានឧបនិស្ស័យអីជាមួយនឹងបរតនត្រ័យទេទៅប្រកាន់រឹកពេទៀតណាមានពាក្យសម្ដីមិនសមគួរជាមួយនឹងព្រះដែលមានពភាដល់ពេលត្រឡប់មកប្រាប់បោករៈសាតិព្រាមវិញព្រាមនឹងគាត់ខឹងនឹងកូនសិស្សនឹង
គ្រាន់តែឲ្យទៅពិនិត្យមើលមហាបរិស័ទលក្ខណៈរបស់ព្រះសមណគោតមទៅជជែកវែកញែកតវ៉ាលើកពីតកូលលើកពីអីព្រោះគាត់ខឹងគាត់ធ្លាប់ទៅកាន់ដែនកោសលហ្នឹងក្មេងៗក្នុងដែនសក្កៈហ្នឹងមិនគោរពគាត់ហើយគាត់ខឹងគុំមកអញ្ចឹងទៅគាត់មករំសាយកំហឹងគាត់ជាមួយព្រះអង្គប៉ុន្តែត្រូវព្រះដែលមានវិភាកព្រះអង្គទ្រង់លើកពាក្យជាធម៌រំលឹកអំពីតកូលពីវងពីអីទាំងអស់ហ្នឹងដែលធ្វើឲ្យអំពតៈមេនុបនឹងឯងមិនសบายចិត្តមកប្រាប់បោករៈសាតិព្រាមស្មានតែបោករៈសាតិព្រាមហ្នឹងកាន់ជើងខ្លួនឯងមានកាន់ជើងឯណាណាជេកូនសិស្សអស់ប្រមាណម៉ាត់អីហៅឲ្យមកចិត្តនឹងធាក់មួយជើងចំកដាទ្រូងទៀតហ្នឹងឯងព្រោះនឹកថាជាកូនសិស្សហើយទៅចលឹះបើសដាក់ព្រះដែលមានវិភាកហើយគាត់ចង់ទៅសូមកម្មាទោសព្រះដែលមានវិភាកទាំងប្រលប់ហ្នឹងមានអ្នកដតីខាត់ទៅបានគាត់រៀបចំចង្ហាន់បិណ្ឌបាតសម្បើមឬថាព្រះអង្គគង់នៅមួយលើដោយភិក្ខុសង្ឃ500អង្គចឹងរៀបចំចង្ហាន់គ្រប់500អង្គដាក់កូនរទេះអុជភ្លើងចេញតាំងពីម៉ោង3ម៉ោង4ទៅដល់ដងព្រៃដែលព្រះអង្គទ្រង់គង់នៅហ្នឹងណាហើយក៏បានព្រឹកឡើងចូលទៅកលព្រះអង្គហើយមានអីចូលទៅកលព្រះអង្គលើកទី1ហ្នឹងបន្ទាប់ពីសូមកម្មាទោសព្រះអង្គជំនួសកូនសិស្សហើយត្រួតត្រាពិនិត្យមើលមហាបរិស័ទលក្ខណៈហ្នឹងជឿក៏ពីរហ្មងជឿហើយដល់ទៅពិនិត្យទៅឃើញបាន30ហើយនៅ2ទៀតគឺព្រះជីវហានិងវត្ថុគុយហៈហ្នឹងមើលមិនឃើញព្រះអង្គដឹងថាព្រាមនឹងត្រូវការពិនិត្យឲ្យសពគ្រប់ទាំងអស់ព្រះអង្គសម្ដែងរិទ្ធឲ្យឃើញទៀតពីព្រោះជាប្រយោជន៍ដើម្បីឲ្យមានសេចក្តីស្ងប់ចិត្តជ្រះថ្លាចាំស្ដាប់ពធជាប្រយោជន៍អញ្ចឹងមិនព្រះអង្គចង់បង្អួតបង្អអីទេគឺដើម្បីឲ្យជឿថាព្រះអង្គជាពុទ្ធហើយតាំងចិត្តស្ដាប់ធម៌វាសំខាន់ត្រង់តាំងចិត្តស្ដាប់នេះបើខ្វះការជឿវាអត់យកចិត្តទុកដាក់ស្ដាប់សំខាន់គឺថាជឿថាព្រះអង្គបានជាពុទ្ធហើយយកចិត្តទុកដាក់ស្ដាប់ទៅបានសម្រេចសោតាបត្តផលទៅនឹងឯងចឹងចឹងគឺថាព្រះអង្គត្រូវសម្ដែងរិទ្ធដូចជាពួកបុរាណជាដែល1000អង្គអីចឹងព្រះអង្គសម្ដែងរិទ្ធរហូតដល់ទៅ3500មុខធ្វើយ៉ាងម៉េចដើម្បីឲ្យគេព្រមស្ដាប់ធម៌នឹងឯងចឹងរឿងសំខាន់គឺថាព្រមស្ដាប់ពធព្រោះពួកបុរាណជាដែលនឹងមានអ្នកច្រើនអញ្ចឹងព្រះអង្គត្រូវសម្ដែងរិទ្ធកាច់បំបាក់នៅមានអ្នកនឹងឯងរឿងវៃសពគ្រប់ទាំងអស់គឺថាយមកៈបរិហាក៏ដោយឬក៏បរិហាផ្សេងទៀតនឹងអទេសនាបរិហាណាជាកទោះទេចិត្តអីនឹងយ៉ាងណាក៏ដោយតែសំខាន់គឺឲ្យចុះចូលមកនៅក្នុងអនុសាសនីបរិហាពាក្យទូមានព្រានបដៅអញ្ចឹងបោករៈសាតិព្រាមបានសម្រេចសោតាបត្តផលហើយក៏បានរតនាព្រះអង្គទទួលចង្ហាន់ក្នុងថ្ងៃហ្នឹងអញ្ចឹងទៅហ្នឹងហើយល្បីអញ្ចឹងល្បីនៅក្នុងក្រុងនៅក្នុងនគរហ្នឹងគឺថាបកិត្តស័ព្ទបកិត្តនាមរបស់ព្រះអង្គនឹងល្បីចឹងទៅហើយត្រូវការត្រួតត្រាពិនិត្យមើលមហាបរិស័ទលក្ខណៈហ្នឹងនៅក្នុងមជ្ឈិមនិកាយមជ្ឈិមបណ្ណាសិកៈព្រាហ្មណវគ្គហ្នឹងចាប់ផ្ដើមព្រហ្មាយុសោតហ្នឹងគឺព្រហ្មាយុព្រាហ្មអាយុ120គាត់មិនចង់ជឿនរណានរណីទេព្រោះសិតតែមិនពិតមកប៉ុន្តែលើកហ្នឹងគាត់ឲ្យឧត្តរមាននុបហ្នឹងទៅពិនិត្យមើលតាឧត្តរពិនុបទៅពិនិត្យមហាបរិស័ទលក្ខណៈភ្លាមដឹងភ្លាមប៉ុន្តែនៅពិនិត្យស្អីផ្សេងទៀតសពគ្រប់រហូតដល់7ខែទៅតាមព្រះអង្គជាប់រហូតដូចសមោលទល់តាមប្រាណព្រះអង្គចេះតែឲ្យតាមមើលសពគ្រប់តាំងពីដំណើរតាំងពីការសម្ដែងពធតាំងពីការគង់នៅក្នុងស្រុកក្នុងផ្ទះអីតាំងពីលាងបាតតាំងពីទទួលចង្ហាន់តាំងពីឆាន់តាំងពីអីអត់មានឃើញព្រះអង្គខ
ខុសអីប្រពន្ធចុងសៃសក់តូចមួយ7 ខែហើយបានមកប្រាប់ដល់ព្រមមេយុព្រាមនឹងព្រមមេយុព្រាមជ្រះថ្លានាំគ្នាទៅគាល់ព្រះអង្គនឹងឯងរឿងរ៉ាវមកដល់សេលព្រាមទៀតមានបរិវារ300 នាក់ហ្នឹងក៏តាក់ទងនឹងការពិនិត្យមហាបរិស័កលក្ខណៈច្រើនទៀតសុទ្ធតែតាក់ទងទៅនឹងការពិនិត្យមហាបរិស័កលក្ខណៈ32ប្រការហ្នឹងអញ្ចឹងបានជាមកបញ្ជាក់នៅក្នុងសំណួរអំពីព្រះកោណ្ឌញ្ញៈហ្នឹងគឺមកពីគាត់ជឿមហាបរិស័កលក្ខណៈ32ប្រការហ្នឹងនឹងឯងបានថាព្រះអង្គប្រកាសជាបានត្រាស់ជាពុទ្ធក៏ប៉ុន្តែវាមិនមែនជាការត្រាស់ដឹងឬក៏មិនមែនជាព្រះអរិយបុគ្គលឯណាព្រះអរិយបុគ្គលអត់ចេះលះបង់ពុទ្ធពធប្រសង្ឃចោលទេមិនញាប់ញួរក្នុងពុទ្ធមិនញាប់ញួរក្នុងពធមិនញាប់ញួរក្នុងប្រសង្ឃមានសិលមិនដាច់មិនធ្លុះមិនប្រព្រឹត្តមិនប្រពេលចាប់ពីព្រះសោតាបានទៅនឹងឯងហូតដល់ទៅបុគ្គលគ្រាន់តែមានញាតបរិញ្ញាវិបស្សនាដឹកនាមរូបព្រមទៅដោយបច្ច័យប៉ុណ្ណឹងជាអ្នកគោរពស្រឡាញ់ព្រះដ៏មានពភាហើយធានាថាមិនទៅអបាយភូមិគណាជាចូលៈសោតាបាននឹងសម្ដែងនៅក្នុងអត្តកថាអលកតុបមសូត្របីដកលេខ21ប្រសូតដែលសម្ដែងក្នុង10ប្រសូតនឹងពីរោះដោយសារឧបមាទៀតនៅក្នុងអោកម្មវៈមជ្ឈិមនិកាយមូលបណ្ណាសិកៈអោកម្មវៈគឺវគ្គដែលឧបមាអោកម្មៈហ្នឹងអោពេញតួបមួយជាងមួយហ្នឹងគឺ10ប្រសូតហ្នឹងចាប់ផ្ដើមឡើងកកជោបមសូត្រប្រៀបទៅនឹងរណាដែលមានដៃទាំងសងខាងហើយអលកតុមសូត្រគឺប្រសូត្រប្រៀបទៅនឹងការសិក្សាបរិយ័តដោយចាប់ពោះពីកតុយទី3វមកៈសូត្រប្រៀបទៅនឹងដំបូកដែលហុយផ្សែងពេលយប់ឆេះចេញជាអណ្ដាតពេលថ្ងៃទី4រថវិនីទសូត្រឧបមាដូចជាព្រះទីនាំងទាំង7ចេញពីសាវត្ថីទៅសាកេតអញ្ចឹងបញ្ជាក់នៅក្នុងវិសុទ្ធិ7ដោយព្រះបណ្ណៈមន្តានីបុត្រហ្នឹងឯងគឺថាមានការប្រៀបធៀបក្នុងប្រសូតទី5នឹងនិវេបសូតប្រៀបទៅនឹងចំការរបស់ព្រានដែលដាំស្មៅដាំបន្លែហើយពាត់សម្រះឲ្យមរឹកចូលទៅហើយបិទផ្លូវចូលចាប់មរឹកបាញ់មរឹកអីហ្នឹងគឺថានិវេបហ្នឹងចំណៃទៅនឹងឯងហើយទី6បាសរិយសូត្រគំនួរនៃអន្តៈទី7ចូលៈហត្ថិបតោបមសូត្រប្រៀបទៅនឹងដានជើងដំរីនឹងឯងចូលៈហត្ថិបតោមសូត្រព្រះអង្គសម្ដែងហើយព្រះមហិន្ទថេរៈអរតនីចូលៈហត្ថិបតោបមសូត្រនឹងទៅសម្ដែងនៅតាមពៈបណ្ឌទ្វីបនឹងមុនគេទៅប្រសូតទី1នៅតាមពៈបណ្ឌទ្វីបដែលសុមនៈសាមណេរឡើងលើកពូលភ្នំប្រកាសកេកាមេនេះជើញទេវតាឲ្យមកស្ដាប់ពធហ្នឹងឯងហើយទី8មហាហត្ថិបតោបមសូត្រព្រះសិរីបុត្រសម្ដែងអំពីបញ្ញខណ្ឌតាមទ្វារទាំង6ប៉ុន្តែផ្ដើមដោយកុសលធម៌ប្រជុំចុះក្នុងអរិយសច្ចដូចជាស្នាមជើងដំរីជាទីប្រជុំចុះនៃជើងមរឹកទាំងឡាយអញ្ចឹងហើយបានទី9មហាសារោបមសូត្រប្រៀបទៅនឹងក្លិនឈើទី10ចូលៈសារោបមសូត្រគឺក្នុងអោបមវៈប្រៀបធៀបឧបមានៅក្នុងអត្តកថាអលកតុបមសូត្រនេះព្រះអង្គសម្ដែងពីព្រះអរិយហោខែទាំងអតាំងពីឧបតោភគវិមុតតោបញ្ញាវិមុតតោកាយសក្ខីតិដ្ឋិបតោសទ្ធាវិមុតតោធម្មានុសារីសទ្ធានុសារីនឹងមកដល់បឋិជនព្រះអង្គប្រកាសថាគ្រាន់តែស្រឡាញ់និងជ្រះថ្លាចំពោះតថាគតក្រោយពីអស់ជីវិតទៅកាន់ស្ថានសួគ៌នឹងព្រះអត្ថកថាលោកបញ្យល់អញ្ចឹងហ្នឹងឯងលោកបញ្យល់កន្លែងហ្នឹងគឺជាព្រះចូលៈសោតាបានដោយសារមានវិបស្សនាខាងដើមដែលបានកំណត់ដឹងបញ្ញខណ្ឌហើយដឹងថាបញ្ញខណ្ឌអាស្រ័យបច្ច័យកើតឡើងនឹងឯងចឹងនឹងគឺមិនទៅកាន់អបាយភូមិទេអាហ្នឹងជាព្រះចូលៈសោតាបានហើយបើថាឲ្យថិតថេរឲ្យទៀងទាត់ឲ្យប្រកបគឺថាព្រះអរិយបុគ្គលនឹងឯងត្រង់ដែលថាទៀងទាត់មិនទៅកាន់អបាយភូមិរហូតហើយ
miền chiết ở giang bầm bờ chiết tiệt ở miền chiết chia cầm rộp bầm bay nâng lên tí sao ta bắt đi giang kia đây và cọp đôi đây chia thlá nông bột bột muối nông bột thô muối nông bột sòng muối hay nâng miền sờ mình đặt mình lúc mình vừa pru mình vừa pèl rứ cỏ và cọp đòi ong buồn để hai thà bạch nhà vụt thị thổ đôi chỉ dừng riệp chom cò sang sờ la bờ lây nín chẳng cứ thà tiệt tuông từ nâng tì muối sập riso và sang xề vạ sẹp cốp sập đó tì pí sạch thăm mà svanna đạp thua rồi bỏ sập đó tì bấy thăm miên rồi thăm mà bạt bạt hay nâng tì bấy vô đi sau nè chỉ cà rá bàn tì buôn thăm miên rồi thăm mà bạt bạt nâng cứ tiệt tuông nâng cà sẹp cốp tiệt tuông nâng cà sập xà đạp chẳng cứ thà chấm pua cà chấm raun từ đôi bạch nhà rồi hốt đào từ sầm rạch mẹ phò nâng cứ đời xa bàn sai cúp chỉ mùi kia nâng và sát na này anh chẳng nâng anh chẳng cứ nơi nông sầm nu nâng có ai chặt tục thà lại bàn hay và phần nâng kịch phần thai em tiệt tới nâng anh kịch phần thai em tiệt tới vì pro chỉ có buồn hao từ nơi lời cùng pi nâng mình men chỉ pre hà đây bậc cô tê nâng anh tiêu phốt cứ thà ca đây và căm từ lơ tục rạ kê giá nó việc khăng trên cùng pi từ tiệt cái nâng về tập tam thì đây và căm nâng á chưa cùng pi chưa ấy phân tế mà chưa thà to là phục rất tục rạ kê giá bàn bàn chỉ phục bột nó chưa khăng trên cùng pi đời từ vào ông tập lập mà sau dừng hành với cứ thà về đọ thì cái đây tục chặt bán chỉ ruột chào vào ông nâng anh chẳng cứ nhầm và cả na riệp rạp thì cái đây này và thua chia bột bộ vọt hồ hai đầm bay sầm đại cái đây chia thla nòng parat nạ trai nhiệt nhôm bột bò đi sát bàn chia hơi cả cò sang vọt aram đấy cứ đào đôi pre hà rây bọc cua thì chặt đào đôi bọc bát bên bị xa cò sang vọt về lò vòn để vào ăn bàn so ta bát phal hay chia từ na ram bọc bè ram bà va đi cam bổ von chi vẽ cam bổ von hay khô sẽ ta ram cốc cả đà ram ấy nâng cứ sắp tại pre hà rây bọc cua pre sao ta ban hay ban sầm ra thua hay đầm bay rẽ xa và sát ná tọp song song côn chấm pua pre sma sam put nâng có riệp chom ti vọt ram đầm bay pre bị khổ song cuồng nơi nâng anh được chứ này football sát dưỡng mua thà cho rùm nông ca thay ra xa của Phật Rasana còn bỏ bằng khuôn anh còn trao khuôn anh mà nè cứ thả trơi tại đầm con khuôn ai chỉ nè rùm chùm này nông ca rẽ xa của Phật Rasana bằng to dụ của Phật Rasana tiền dân ai chui ấy ban phơi ấy ban đòi small nông Phật Rasana này anh chịu bạn này say đầm bay rồi Phật trả tốc tầm puông tiền sông ạ nô mô tên đi chẳng chăm na cả na tục đạ bạ bôi chia và thua châu rùm nông vị thị bòn bôi chia và thua mà rồi chặt sập bầy mơn làm còn ría nâng anh nâng mà pay $1 rùm sờ đọc tới mà rồi 80 mùi hay bề kêu sạch chạ xây lao sọc sập hiệp ông kêu bị chào ca vọn và ren nâng một vọt nó miền tọt tọt pi đấy ở thế cái này chẳng dân an mà an vế rồi an và an tam để sọc cái và ren nâng anh prom tiền Phật bò sát sập sai và thua mà rồi $1 thì cái này nó trôi nâng ta nâng anh sập sai và thua thư sala nâng ai sập sai và thua ha bón bột cái bàn mà này nâng anh nè mà rồi 8 mùi á chứ mà rồi nó tục chạy tiền nó trôi lục rồi chẳng sai và thua nọc xe nhá nó chơi nâng ai kênh lục sai và thua cho bàn bon sai và thua hay đấy vừa kêu sạch chạ xây lao đấy bôi chia và thua mà liền bột hơi nó cho sai sẽ bay mơn vam con đấy bột rồi họ hơi cái nào hơi nè bạ bon ca đấy 30 mùi liền tiền cái nào hay đấy bôi chia và thua 30 mơn cho bon mà liền ría đòi bà sĩ ca pa đi đá xóa mây cái nào nè còn ai đâm ít prang tiền bôi chia và thua 30 mơn á bằng bột ấy mấy nhá bà cho bon mà liền hay bà sẽ ca pa đi đan pha mấy bôi chia và thua mà $20 nâng khơi nhá chẳng bột ở hay nó cái nào
ចឹងឲ្យអំប្រុសប្រគ្រប់បាន2លានទៅប្រាក់បុជាពធបណ្ដាបានចូលរួម2លានក្នុងការកសាងសាលាណាដែលគុណចាស់បានពេញធ្វើហ្នឹងរួមជាមួយនឹង31លានទៀតទៅបាន33ចឹងបាន33លានគណៈដោយក្តីជ្រះថ្លាខ្ញុំគណៈចូលរួមក្នុងពិធីបុណ្យប៉ុណ្ណឹងជាមួយនឹងពធក៏សំគួរនៅពេលវេលាត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំងសាធុសាធុសាធុទោះឯណាតែខ្ញុំព្រះករុណាធ្វើឲ្យឆ្នាំផ្លាត់ឲ្យក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អូនព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អរគុណសូមយកដល់ខ្ញុំចៃពួនព្រះករុណាធ្វើឲ្យណាដល់ព្រះករុណាធ្វើឲ្យព្រះផ្លាត់ឲ្យលោកគ្រូជាម្ចាស់សូមលោកគ្រូជាម្ចាស់អត់នៅទៅនោះដល់ខ្ញុំព្រះករុណាសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាកាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសច្យមុនីសម្ពុទ្ធទ្រង់ត្រាស់ថាណតេសន្តិបរាំងសុខੰពុំមានសេចក្តីសុខដតីកាយអំពីសេចក្តីងប់ឡើយសត្វទាំងឡាយចំពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបាត់សេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅបតិទានគាតាយ៉ាងកិញ្ចកុសលកម្មង្កតតពកិរិយ៉ាងមេមកាយេអនសាតេតសេសុគតੰកតੰយេតតាសញ្ញិណោអតិយេចតតាសញ្ញិណោកតੰបញ្ញផលੰសាពេភិយគីកវន្តុតេយេតੰកតੰទុវិតិតੰតេនੰបញ្ញផលੰនិយេយេចតតានិជានន្តទេវិស្វានិវេតយំសាពេលោកមិយេសត្តាជីវន្តារហេតុកាមញ្ញំសាពេរខន្តុមមចេតសាតេសុអនុមោទនីបុណ្យអនុមោទនីមហាកុសលក្នុងទឹកចិត្តព្រះតាគ្រប់ព្រះអង្គគ្រប់គ្នាសូមបានដល់នៅឋានប្រតិប្រតិគ្រប់ព្រះអង្គគ្រប់គ្នាតាមការវត្តកំបីខាងហើយហើយសូមជម្រាបលោកយាយលោកតាពុទ្ធបរិស័ទទាំងអស់ពីយន្តការប្រាក់សាមគ្គីរបស់ព្រះអង្គព្រះចារកិការក្នុងនាមជាទឹកដីបុណ្យក្នុងការដឹកនាំនេះគឺ